ណែមិនយល់ទៅទេដាក់ក្នុងត្រកខំ3ខំអីក្រៅចូលបាត់យោព្រះហើយពេលនោះមកដល់នេះទីថងនេះកណៃតែលៀងថាចេះបាយដាក់ទៅពួកនឹងទីសក់នឹងជីមិនតើបាញ់ដាក់ឲ្យវាស៊ីទីសក់ឲ្យខ្ញុំស៊ីដែរវាគាត់ប្រាំវាទៀតចាំវាជើងថប់កុំចាំពណ៌ឆក់ឯងបាយយូមកបាយយូតាមពីបាត់ទូតាឥឡូវទៅឈត់នេះឡប់តែមកគោពួកគាត់ត្រាទេគាត់ត្រាចឹងថាបើទៅថាបើទៅកាបកហោតាមខាងអូនទៅទៅពីអញ្ញ4ខាងតាំងចង់